ពេលដែលលោកគ្រូថាសោកកើអូនឯងលោតមកខាងកើណាស្ដាប់ឲ្យបានណាវិជាជាយើងស្ដាប់ហើយអសោកខើលោតមកខាងអសោកខើចាំកន្លែងណាចាំណាតើឥឡូវចាប់ផ្ដើមតោះខើកើខើកើអានេះចាញ់ពីអ្នកនេះខើពីអ្នកចាញ់ពីអ្នកនេះកើខើខើហេពីរនាក់នេះចាញ់ចាញ់ចូលមកណាចូលមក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 អូនអូខេតោះអ្នកបន្ទាប់ត្រៀមកើខើកើចាញ់ទឹកអស់មកលោកខើខើអូអាកាក់រត់ឈ្នះអូនសប3អ្នកទៀតអាអាកាក់រត់ស៊ូយីឡាតោះត្រៀមស្អីយីចុះកើអានេះមកខោចាខើយើងលឿនៗតិចណាកើកើមើលមណាអីកើណៃចង់ទៅចាញ់មកខើខើកើខើកើអូអត់លោតអត់យកឯណាលោតកើអីណាមណាចាញ់អូអ្នកស្ញាក់ធឿនហើយកាកា